សោះស្វាគមន៍បងប្អូនមកកាន់ Channel YouTube Set Develop ហើយនេះប្រាប់អំពីរបៀបនៃការបញ្ចូលទឹកប្រាក់បុកទៅ Smart Pay បាទបងប្អូនចូលទៅក្នុង application មកហើយបងប្អូនទៅបាញ់ទឹកប្រាក់ចូលទៅក្នុងប្រព័ន្ធ Smart ក្នុង Smart Pay បានតែប្រព័ន្ធ Smart ទេណាបងប្អូនប្រព័ន្ធអីផ្សេង97អីអត់បានទេឥឡូវខ្ញុំសូមចូលទឹកប្រាក់សិនបាទសូមបិទលេខកូដសម្រាប់មួយសិនហើយបញ្ចូលចំនួន$4បាទសម្រាប់បាញ់ទៅខ្ញុំទិញកាក់នៅក្នុង website មួយបាទសូមបិទតែកន្លែងរបស់ខ្ញុំមួយសិនបាទសូមបងប្អូនវាលេខកូដសម្រាប់បងប្អូនទៅដល់ខ្ញុំចូល$4បាទអត់ទៅខ្ញុំចុចបង់ទៅបាទខ្ញុំចូល$4ខ្ញុំចុចបង់ទៅបាទបងប្អូនចង់ចូលប្រមាណស្រេចលើបងប្អូនសម្រាប់បងប្អូនដាក់ទៅសម្រាប់ទិញអីផ្សេងៗណាសម្រាប់ចូលទៅក្នុង Smart Pay ណាបងប្អូនបាទទៅចូល$4បាទចូល$4តោះមកខ្ញុំនិយាយ password បាទឥឡូវខ្ញុំសូមចូលទៅឆែកតើលុយឃើញអត់បាទតែចូលមិនបាន$4អត់បងចាំតិចបាទនេះចូលបាន$4ឥឡូវបងប្អូនចង់ទៅទិញនៅក្នុង website អ្វីមួយបាទអានេះជា smart របស់យើងទៅចូលទៅ website គេលោតមកចឹងដើម្បីឲ្យយើងដំឡើងនៅ smart ណាខ្ញុំឆែកអីប្រព័ន្ធអីផ្សេងៗនៅក្នុងប្រព័ន្ធ smart ណាបាទអញ្ចឹងខ្ញុំអត់ទាន់បានដំឡើងអញ្ចឹងទៅពេលយើងចូលទៅក្នុង website ទិញ website អ្វីមួយគឺគេវាលោតអញ្ចឹងលោតឲ្យយើងទិញចេះមួយចុះពីរសម្រាប់ឲ្យយើងរើសក្នុង website ខ្ញុំអត់ទេបងប្អូនបាទតែខ្ញុំអត់ការទិញទេបងប្អូនបាទខ្ញុំអត់ការទិញទេខ្ញុំអត់ប្រើអញ្ចឹងខ្ញុំសូមមិនយកការផ្សាយពីការទិញយកទៅបាទឥឡូវខ្ញុំចូលទៅរឿងមកពីការដាក់ឥឡូវបងប្អូនចង់បានពេញទៅក្នុងកម្មវិធីអ្វីមួយបងប្អូនទិញកម្មវិធីឥឡូវខ្ញុំដាក់ពីអាពី account ខ្ញុំបង់ជាខែ3.99 សេនបាទខ្ញុំទិញដាច់ខ្ញុំទិញchannel គឺអ្នក VIP មកសូមបងប្អូនបានចុចបង់ទៅលើមួយខែ2ខែ3ខែទៅនៅកន្លែងនេះគេឲ្យយើងសួរកន្លែងថាពុកស្កាត់អីបងប្អូនអានមកហើយគេឲ្យយើងរើសទីឬក៏បានចាស់ឬក៏ប្រើចំណេញគឺយើងបង់ជាប្រចាំខែអីណាបងប្អូនបាទមិនតែលើបងប្អូនទេបងប្អូនកន្លែងយើងប្រចាំខែបង់ជាមួយខែក៏បានមួយជប់ភើមួយខែក៏បានបាទជាបងប្អូនរើសមកបងប្អូនអានព័ត៌មានដូចនេះខាងលើហ្នឹងបាទឥឡូវខ្ញុំលោកបានហើយបងកន្លែងនេះខ្ញុំសូមថាគូប៉ុងកណ្ដាលនៃបានជឿទៅ Google Play បាទអញ្ចឹងបងប្អូនអាចជឿរើបានហើយអានព័ត៌មានហ្នឹងហើយបងប្អូនអាចជឿរើទៅបាទបងប្អូនទៅបងមិនផ្សាយទៅលើបងប្អូនទេតែទៅការឆ្លាញ់របស់បងប្អូនបាទបងប្អូនចូលបានជោគជ័យបាទពីអ្នកខាងដំណើរអ្នកនៅជា VIP បានជោគជ័យបានការស្រេចបងប្អូនឆែកមកបាទនេះគឺបងប្អូនគណៈនៃមកជិះលើគណៈនៃ VIP បាទហើយគណៈនៃ VIP ហើយគណៈនៃ VIP ស្រាប់